ចិត្តគួចបងបានត្រឹមតែថ្នមក្នុងក្តីស្រមៃតើខ្ញុំគួរតែធ្វើយ៉ាងណាមានអោកាំងបានក្បែរជីវាជាគូកបស្រីឬខ្ញុំគ្មានសញ្ញាបានត្រឹមតែលួចមើលស្រីគយគុណបងទាំងស្រងចរណៃក៏មានក្តីសុខគេជាទេពយរាចំណែកឯខ្ញុំត្រឹមជាកូនចាប់ហើយបើខ្ញុំដាច់ដាកោងទានមានលួចស្រឡាញ់គេជាកូនមិនត្រូវចំណែកឯខ្ញុំរៀបតាមអញគេហើយធ្វើស្នេហ៍គេត្រឹមសត្វចន្លេនដែលលួចស្នេហ៍ច័ន្ទរូបបងផ្អែកស្មើនួនអងអូនមានសេចក្តីសុខលែងទេដូចជាកូនមិនច្រើនក៏តាមមកជាមនុស្សដូចគ្នាដែរសូមចិត្តមានសូមបងបែរជាមកទីរៀននឹងកូនមន្ត្រីសូមជាប់និស្ស័យ